បាទខ្ញុំបាទសូមគោរពនឹងជំរាបសួរបងប្អូនប្រិយមិត្តដែលតាមដានស្ដាប់និងទស្សនាទាំងអស់គ្នាសូមស្វាគមន៍ចំពោះការវិលត្រឡប់មកកាន់ Channel Leapheng Tutorials ថ្មីបាទនៅក្នុងវីដេអូនេះដែរគឺខ្ញុំចង់ធ្វើការបង្ហាញបងប្អូនបន្តទៅតាក់ទងជាមួយនឹងរបៀបនៃការចែករំលែកអ៊ីនធឺណិតពីទូរស័ព្ទដៃរបស់យើងទៅឲ្យអ្នកផ្សេងប្រើប្រាស់ណាអញ្ចឹងការពីវីដេអូមុនគឺខ្ញុំបានបង្ហាញតាក់ទងជាមួយនឹងការប្រើប្រាស់នៅ wireless ឬក៏ hotspot ការ share អ៊ីនធឺណិតទៅឲ្យគេប្រើប្រាស់ហ្នឹងបាទអញ្ចឹងនៅក្នុងវីដេអូនេះដែរគឺខ្ញុំបង្ហាញអំពីការ share អ៊ីនធឺណិតឬក៏ចែករំលែកអ៊ីនធឺណិតពីទូរស័ព្ទដៃរបស់យើងទៅ computer desktop ឬក៏ laptop តាមរយៈខ្សែ USB ណាគឺខ្សែឆ្លងសាកទូរស័ព្ទដៃរបស់យើងហ្នឹងបាទអញ្ចឹងគេប្រើខ្សែហ្នឹងគឺទូទៅវាលឿនណាវាលឿនជាងយើងប្រើ wireless ហើយម្យ៉ាងទៀតគឺគេប្រើទូទៅនៅលើ desktop អញ្ចឹង desktop វាច្រើនអត់មានwireless ទេអត់មាន WiFi ក្នុងការ connect ដូចយើង connect លើ laptop អញ្ចឹងទេណា laptop វាមានយើង connect WiFi អញ្ចឹងណាបាទប៉ុន្តែ desktop អត់មានទេអត់មានកន្លែងឲ្យយើងកំណត់ WiFi អញ្ចឹងទេអញ្ចឹងគឺយើងត្រូវប្រើខ្សែណាអ៊ីនធឺណិតទូទៅគេប្រើខ្សែនៅលើ desktop អញ្ចឹង desktop បើសិនយើងអត់បានភ្ជាប់នៅអ៊ីនធឺណិតយើងអត់ប្រើខ្សែ network អីញ៉ៃទេយើងអត់បានប្រើអញ្ចឹងយើងចង់ប្រើនៅ Wi-Fi ទូរស័ព្ទដៃរបស់យើងគឺយើងប្រើប្រាស់តាមរយៈការ share អ៊ីនធឺណិតពីទូរស័ព្ទដៃរបស់យើងទៅ computer របស់យើងតាមរយៈខ្សែ USB ហ្នឹងឯងណាបាទអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នាតន់ចំណុចដែលខ្ញុំចង់បង្ហាញបាទអូខេអញ្ចឹងយើងចូលដល់ការបង្ហាញទៅបាទអញ្ចឹងបងប្អូនក៏លេខមើលនៅលើទូរស័ព្ទដៃរបស់យើងបាទនេះទូរស័ព្ទដៃរបស់ខ្ញុំគឺខ្ញុំប្រើទូរស័ព្ទដៃប្រភេទបាទ Oppo Reno 2S ណា Reno 2S អញ្ចឹងបងប្អូនប្រើ Samsung Vivo ឬក៏ Oppo អីផ្សេងៗក៏ដោយគឺវាមិនខុសគ្នាទេវាស្តៀងគ្នានឹងឯងណាបាទអញ្ចឹងវីដេអូនេះគឺធ្វើសម្រាប់បងប្អូនដែលគាត់មិនទាន់ចេះហើយបើសិនជាបងប្អូនគាត់ចេះហើយអធិស្ឋានផងហើយអាចរំលងនៅវីដេអូនេះបានបាទណាអញ្ចឹងសម្រាប់អ្នកមិនទាន់ចេះអាចទស្សនាបានណាបាទអញ្ចឹងបងប្អូនចូលទៅទូរស័ព្ទដៃរបស់យើង screen ទូរស័ព្ទដៃរបស់យើងនេះឃើញខ្ញុំដាក់ share ឲ្យឃើញទេបាទនេះណាយើងទៅកលេចមើល menu ឬក៏កម្មវិធីមួយណាគេហៅថាកម្មវិធីចុះបាទហើយយើងចុចនៅលើកម្មវិធីមួយគឺដាក់ថា setting ណា setting ការកំណត់ហ្នឹងយើងចុចនៅលើហ្នឹងមកបាទអញ្ចឹងយើង scroll ចុះក្រោមយើងឃើញពាក្យ other wireless connection អញ្ចឹងបងប្អូនខ្លះចេញទម្រង់ interface អត់ដូចខ្ញុំទេរូបរាងនេះណាគឺអត់ដូចគ្នាទេដោយសារតែទូរស័ព្ទដៃរបស់ខ្ញុំគឺខ្ញុំ update ដល់ version 10ហើយណាបាទ Oppo version 10ហើយអញ្ចឹងវាចេញបែបហ្នឹងអញ្ចឹងបងប្អូនខ្លះគាត់អត់ទាន់ update ដល់ version 10គាត់នៅ version 9គឺមានលក្ខណៈខុសគ្នាជាមួយខ្ញុំហើយណាបាទវាអត់ខុសប្រហែលទេវាខុសតិចតួចទេណាបាទប៉ុន្តែវាមានមុខងារច្រើនបន្ថែមពីលើនៅ version 9ណាបាទអូខេអញ្ចឹងនេះខ្ញុំដល់ version 10គឺវាចេញទម្រង់បែបហ្នឹងចឹងបងប្អូនឃើញគេដាក់ menu មួយគេដាក់ថា other wireless connection ចឹងបងប្អូនចុចលើហ្នឹងមកអញ្ចឹងការ share អ៊ីនធឺណិតពីទូរស័ព្ទដៃទៅប្រើនៅ device ផ្សេងគឺមាន3ដូចខ្ញុំបានប្រាប់នៅការពីវីដេអូមុនអញ្ចឹងគឺមានតាម hotspot ឬក៏ wireless ឬក៏អត់មានខ្សែណាប្រើតាមលេខកូដណាហ្នឹងគឺខ្ញុំបានបង្ហាញហើយអញ្ចឹងបងប្អូនមិនទាន់បានមើលបងប្អូនអាចចូលទៅស្វែងរកបានឬក៏បងប្អូនចាំទៅទស្សនានៅបាទចប់វីដេអូគឺខ្ញុំដាក់វីដេអូបង្ហាញអីបាទនៅចុងក្រោយគឺខ្ញុំដាក់ហើយណាអូខេអញ្ចឹងយើងមើលមួយទៀតគឺគេដាក់ថា USB ណាគឺយើង connect តាមខ្សែ USB ហ្នឹងគឺខ្សែឆ្នាំងសាកទូរស័ព្ទដៃរបស់យើងហ្នឹងឯងគេហៅថាខ្សែ USB ហ្នឹងបាទអញ្ចឹងយើង connect បែបហ្នឹងដើម្បី connect ណាគឺយើងប្រើខ្សែ USB អញ្ចឹងអត់អីពិបាកទេណាអត់អីពិបាកទេអញ្ចឹងបងប្អូនគ្រាន់តែចុច enable ហ្នឹងមកណា enable នេះដោយសារតែខ្ញុំភ្ជាប់ជាមួយនឹងបាទshare screen របស់ខ្ញុំហ្នឹងគឺវាប្រកាសជាមានបញ្ហាបាទវាមានបញ្ហាវាធាក់ screen បន្តិចណាវាធាក់បន្តិចដោយសារតែខ្ញុំកំពុងតែប្រើការ share remote screen នេះតាមរយៈខ្សែ USB នឹងដែរអញ្ចឹងវារុញគ្នាវាធាក់គ្នាគឺវារុញអញ្ចឹងឯងណាវាធាក់ចេញហើយយើង connect ម្ដងទៀតអ
ចឹងអត់ជាបញ្ហាអីទេនៅពេលដែលយើងបើកប៉ុណ្្នឹងហើយឥឡូវខ្ញុំចូលទៅម្ដងទៀតនេះណាអ្នកបាទនៅពេលដែលយើងបើកចឹងវាចេញពណ៌បៃតងនេះអញ្ចឹងយើងមើលក្នុងកុំព្យូទ័ររបស់យើងនេះក្នុងកុំព្យូទ័ររបស់យើងឃើញវាដាក់ហ្នឹងនេះតាមវាបានភ្ជាប់អ៊ីនធឺណិតដែលយើងឲ្យវាដាក់ connected ឃើញទេហើយរូបលក្ខណៈដូចជាទូរទស្សន៍ឬក៏ monitor ណាឬក៏មួយទៀតរូបខ្សែនេះខ្សែ network ហ្នឹងគឺវាបង្ហាញមានថាយើងភ្ជាប់អ៊ីនធឺណិតតាមរយៈខ្សែណាបើសិនយើងប្រើ WiFi គឺវាចេញរូបរាងបែបនេះ WiFi ហ្នឹងគឺhotspot យើងហ្នឹងបាទវាចេញបែបហ្នឹងអញ្ចឹងបើសិនយើងប្រើnetwork ឬក៏អ៊ីនធឺណិតតាមខ្សែហ្នឹងវាចេញរូបរាងបែបនេះវិញណាបាទអញ្ចឹងពេលនេះគឺយើងបាន share ទៅហើយប៉ុន្តែបើសិនជាបងប្អូនអត់អាច connect បានដូចខ្ញុំទេណាពេលដែលចុចទៅអត់មានចេញអីសោះស្ងាត់ឈឹងអញ្ចឹងវាមានបញ្ហារបស់វាបាទតាក់ទងជាមួយនឹងខ្សែ USB គឺតាក់ទងជាមួយនឹង developer option mode ទៀតហើយណាកាលពីវីដេអូមុនគឺខ្ញុំបានបង្ហាញអីតាក់ទងជាមួយនឹងការបាទបើកនៅ developer option mode ហើយនឹងមុខងារហ្នឹងគេប្រើទៅធ្វើអីណាបាទអញ្ចឹងបើសិនជាយើងអត់មានទេបាទយើង connect អត់បានទេវាមានមូលហេតុឥឡូវមូលហេតុហ្នឹងមិនឥឡូវឧទាហរណ៍ខ្ញុំបិទវិញខ្ញុំផ្ដាច់វាឥឡូវវាអត់តន់ connect ទេអត់តន់ connect screen ទៅទៀតទេអញ្ចឹងខ្ញុំធ្វើការ connect screen នេះសិនដើម្បីឲ្យវាជាប់គ្នាបាទអូខេឥឡូវចាំតិចខ្ញុំ disconnect Wi-Fi សិនព្រោះក្តៅទូរស័ព្ទដៃបាទគាត់ទៅបើក hotspot តិចហ្នឹងបាទអញ្ចឹងយើងមើលម្ដងទៀតឥឡូវខ្ញុំ connect ម្ដងទៀតសិនបាទ connect តាមខ្សែម្ដងទៀតសិនណាអូខេសូមចាំតិចសិនណាខ្ញុំបើកអត់ប្រើកម្មវិធី power mirror ហ្នឹងទេបាទខ្ញុំប្រើតាម connect បាទ smart screen case របស់ខ្ញុំដើម្បីកុំឲ្យវាដាច់ណាបាទអូខេសូមចាំតិចសិនណាខ្ញុំធ្វើការភ្ជាប់ screen សិនបើសិនខ្ញុំប្រើ screen តាមកម្មវិធី power mirror នេះគឺវាផ្ដាច់ដោយសារតាក់ទងជាមួយនឹងខ្សែ USB របស់ខ្ញុំបានបិទគឺវាផ្ដាច់ហើយណាអូខេចាំតិចសិនណាអូខេខ្ញុំបិទហើយនេះណាឥឡូវខ្ញុំភ្ជាប់សិនណាបាទឥឡូវចូលហើយណាឥឡូវគឺខ្ញុំបានភ្ជាប់ screen ទូរស័ព្ទដៃរបស់ខ្ញុំទៅប្រើនៅលើ computer ហើយបាទដើម្បីស្រួលបង្ហាញបងប្អូនណាអូខេអញ្ចឹងពេលនេះគឺខ្ញុំអត់មានប្រើតាមខ្សែ USB ទៀតទេវានឹងផ្ដាច់ហើយណាអូខេអញ្ចឹងជួបបញ្ហាបងប្អូនជួបត្រង់ណាណាពេលដែលយើងចូលទៅក្នុង setting បាទ order device wireless connection ហ្នឹងយើងចុច enable នេះណាពេលដែលចុចអញ្ចឹងទៅឥឡូវអានេះវាជាប់អូអត់ជាប់ទេណាអត់តន់ជាប់ទេអាហ្នឹងវាមានបញ្ហាណាវាមានបញ្ហាមិនអញ្ចឹងយើងទៅធ្វើការដោះស្រាយទាំងអស់គ្នាណាអូខេអញ្ចឹងដើម្បីដោះស្រាយបញ្ហានឹងបានយើងត្រូវថយក្រោយវិញបាទចុចថយក្រោយវិញមកអញ្ចឹងបងប្អូនទៅមើលថាតើយើងបានបើកនៅមុខងារ developer option mode នៅណាយើងអូសចុះក្រោមមកយើងឃើញមាន menu មួយគេដាក់ថា additional setting ណាចុចលើហ្នឹងមកអញ្ចឹងបងប្អូនមើលខាងក្រោមនេះបងប្អូនមានបានបើកនៅ developer option mode ហ្នឹងនៅណាអញ្ចឹងបើសិនជាបងប្អូនអត់ទាន់បានបើកនៅ developer option mode ហ្នឹងទេគឺយើងអត់ទាន់អាចប្រើប្រាស់នៅខ្សែ USB យើងបានទេណាដូចខ្ញុំបានបង្ហាញនៅវីដេអូមុនហើយបាទអញ្ចឹងនៅក្នុងចុងវីដេអូគឺខ្ញុំនឹងដាក់វីដេអូហ្នឹងឲ្យទៀតបាទដើម្បីស្រួលមើលណានៅពេលដែលបងប្អូនមើលចប់បងប្អូននឹងឃើញវីដេអូ2ខ្ញុំដាក់ចុងកន្ទុយឲ្យមើលហើយណាបាទអញ្ចឹងបងប្អូនអាចចុចទៅមើលបានណាបាទអញ្ចឹងនេះដែលសារខ្ញុំបានបើកហើយអញ្ចឹងមកវាចេញអញ្ចឹងពេលដែលយើងចុចបើកទៅយើងឃើញនេះ developer option mode អញ្ចឹងយើងកលេចមើលខាងក្រោមនេះកន្លែង USB នេះណា USB debugging នេះវាអត់មានអញ្ចឹងទេឥឡូវខ្ញុំបិទសិនណាខ្ញុំបិទបដ ாய் ទៅឧទាហរណ៍ចេះស្ដាយបដ ாய் ទៅណាមិនបាច់ចាំទៅមើលវីដេអូក្រោយក៏បានអញ្ចឹងមកឃើញបងប្អូនទាំងអស់គ្នាឃើញវាបាត់នៅ developer option mode នឹងបាត់ហើយមុននឹងវាមានអញ្ចឹងឥឡូវវាបាត់អញ្ចឹងយើងធ្វើមិនឲ្យវាមានវិញអញ្ចឹងយើងថយក្រោយវិញមកយើងអូសចុះក្រោមទៀតយើងរកបាទ menu មួយគេដាក់ថា about phone ណាចុចលើ about phone ហ្នឹងមកអញ្ចឹងបងប្អូនកលេចមើលខាងស្ដាំខាងលើនេះគេដាក់ថា version ចុចលើ version ហ្នឹងមកអញ្ចឹងគេដាក់ថា bill number ខាងលើគេនេះយើងចុចនៅលើ bill number ហ្នឹងឲ្យញាប់មកបាទចុចញាប់ឲ្យច្រើនដងមកបាទអ
Chẳng bên này vì ở trong vai lấy code nè, lấy code tu sạp đại bậc nhóm nắng cứ nhóm bạn đã lấy code chẳng vì ở hà nhỉ, nó về đại nhóm đó hỏi viên đừng chơi như này nè, bà vì đã thay dụ an nào enable developer option mode ngay, chẳng dân từ mơ mà đón tiết tao về miền này, là kiếm thoi trên nhau vĩnh, bà kiếm thoi trên tiết, và tóm mắt cho additional setting này, là chọn lần nữa máu, chẳng dân ô crowd mà ô chỗ crowd mà khơi miền với như này, cái đã developer option này. Dân cho bạc vì máu bà chạy bạc máu và tỏ máu cái này ní dân thợ bạc với bởi dân bắt việc bạc thì đây chân dân bạc vì chân tới và tỏ máu dân scroll cho Chrome những cái đại dân khuyên miên menu mùi được còn function mỗi cái đã tha USB debugging chứng vì khuyên bật dân khuyên bật đấy bà chứng dân thợ bạc máu đặc biệt về trên nhà po bài toàn nắng bà và tỏ máu cho ok rồi bên này reload xâm lên tương trên máu mình là USB size USB với những score chỉ mới nắng computer bây giờ này nè bà chẳng bên này khi thoi trên nhau vĩnh bà lấy cứ khi ta connect một đòn tiệt nè lấy khi đọ đôi sẵn bà nếu cứ khi đọ đôi USB được có đôi chẳng xạ bọc cho máy bây giờ khi đọ cho vĩnh bà chẳng dừng đừng khơi vì trên function 7 nè cái này charge only nó mình là bị cho thấm bà transfer file cứ dừng trong copy ếch xa trên được cập nhật ếch xa trên cho tu sạp đại bây giờ từ computer ấy cứ dừng vào năng máu bà anh ấy dừng transferรูปភាពយើងឬក៏យើងផ្ញើរូបភាពពីទូរស័ព្ទដៃរបស់យើងទៅកុំព្យូទ័រឬក៏ពីកុំព្យូទ័រមកទូរស័ព្ទដៃវិញណាអូខេទូទៅគឺយកកណ្ដាលអញ្ចឹងបងប្អូនយកកណ្ដាលមកបាទអញ្ចឹងពេលនេះវាបើក device របស់យើងមកនេះវាប្រាប់ថាម៉ាកទូរស័ព្ទរបស់វាស្គាល់ហើយម៉ាកទូរស័ព្ទដៃរបស់យើងគឺ Oppo Reno 2S អញ្ចឹងវាស្គាល់ហើយអញ្ចឹងពេលនេះវាស្គាល់ហើយយើងអាច share internet បានហើយបាទអញ្ចឹងដើម្បី share យើងចូលទៅដូចខ្ញុំបង្ហាញមកអញ្ចឹងយើងចូលខាងលើនេះក៏បានបាទវិធីវាមានច្រើនណាយើងចូលកន្លែងហ្នឹងមកនេះឃើញមានកងមូលនេះចុចលើហ្នឹងមកបាទវារត់ចូល setting ដូចគ្នាអញ្ចឹងបន្ទាប់មកយើងចូល order wireless connection ណានេះចុចលើហ្នឹងមកបាទអញ្ចឹងយើងឃើញ USB បាទគេដាក់ USB ហ្នឹង network share បាទនេះគេដាក់ USB connect select to share the network ណាបាទអញ្ចឹងយើងចុចលើបាទប៊ូតុងកុងតាក់ខ្មៅហ្នឹងចុចមកបើកវាទៅបាទពេលនេះយើងចាំតិចសិនទៅបាទអញ្ចឹងវានឹង load ខាងលើនេះឃើញវា load ដែរមូលហេតុអីបានវាអត់ចេញដោយសារអីបាទយើងទៅមើលម្ដងទៀតគឺខ្ញុំអត់ទាន់បានបើកនៅអ៊ីនធឺណិតទូរស័ព្ទដៃរបស់ខ្ញុំណាគឺខ្ញុំអត់ទាន់បានបើកទេបើសិនជាខ្ញុំអត់បានបើកគឺកុំព្យូទ័រក៏អត់មានដែរវាដាក់ no internet វាមានខ្សែមែនទេវាជាប់ហើយខ្សែហ្នឹងវាស្គាល់គ្នាហើយប៉ុន្តែអត់មានអ៊ីនធឺណិតចេញចូលអញ្ចឹងយើងត្រូវបើកអ៊ីនធឺណិតទូរស័ព្ទដៃរបស់យើងនេះចុចបើកមកបាទអញ្ចឹងតិចទៀតវានឹងបដូរវិញណាចាំមើលណាបាទអូខេចាំតិចសិននេះវាលុបភ្លឹបមកយើងតែម្ដងគឺ connected មានន័យថាអ៊ីនធឺណិតមានចេញចូលហើយឆ្លងកាត់មកហើយណាអញ្ចឹងយើងអាចប្រើទៅបាទយើងអាច share បាទអ៊ីនធឺណិតប្រើបានហើយយើងអាចបើកនៅបាទអាចបើក YouTube ណាយើងចុចបើក YouTube ឬក៏ Facebook ឲ្យបានណាឃើញទេចេញតែម្ដងណាអូខេអញ្ចឹងយើងអាចប្រើប្រាស់បានហើយណាអញ្ចឹងងាយទេសម្រាប់ការ share internet ពីទូរស័ព្ទដៃរបស់យើងទៅកុំព្យូទ័រតាមរយៈខ្សែឆ្នាំងសាកទូរស័ព្ទដៃឬក៏ USB ហ្នឹងហើយណាបាទអញ្ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេហើយបើសិនជាបងប្អូនទាំងអស់គ្នាមិនទាន់យល់ច្បាស់ឬក៏មានចម្ងល់កន្លែងណាអាច comment ខាងក្រោមវីដេអូបានឬក៏ចង់ដឹងនៅចំណេះដឹងផ្សេងទៀតអាច comment សួរបាននៅខាងក្រោមវីដេអូរបស់ខ្ញុំនឹងធ្វើការឆ្លើយតបទៅកាន់បងប្អូនវិញណាបាទអូខេអញ្ចឹងអរគុណច្រើនបើសិនជាពេញចិត្តនៅវីដេអូនេះសូមជួយចុច like និង subscribe ដើម្បីទទួលបាននៅវីដេអូចំណេះដឹងថ្មីៗជារៀងរាល់ថ្ងៃអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀតអរគុណ